សូមពិតប្រគេនជម្រាបជូនដំណឹងបុណ្យស្លាកកផាត់ប្រគេនព្រះសង្ឃចំនួន200អង្គនិងបុណ្យការប្រាក់សាមគ្គីទ្រទ្រង់មន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបប្រចាំឆ្នាំទី3ប្រារព្ធនៅវត្តប្រាសាទស្រះកដាខ្ចាស់ឃុំបោះស្បូវស្រុកពនិតព្រះខេត្តបន្ទាយមានជ័យប្រព្រឹត្តទៅនៅថ្ងៃសៅរ៍អាទិត្យ5 6កើតខែភទ្របទឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី7ទី8ខែកញ្ញាឆ្នាំ2024កម្មវិធីចាប់ផ្ដើមនៅថ្ងៃសៅទី7ពេលរសៀលជួបជុំពុទ្ធបរិស័ទជិតឆ្ងាយប្រារព្ធបទនមស្ការសមាទានសិលស្ដាប់ព្រះសង្ឃចម្រើនព្រះបរិត្តសូត្រមន្តនិងមានព្រះធម្មកថាសម្ដែងពុទ្ធទេសនាក្រេប3ដោយព្រះអង្គគ្រូឆន់ម៉ៅមេត្តាព្រះអង្គគ្រូហឺជីតៅព្រះអង្គគ្រូសេងសៀបនៅពេលរសៀលហើយក៏មានការចូលរួមពីពុទ្ធបរិស័ទដែលមានបំណងចង់ចូលរួមបន់ការប្រាក់ត្រួតត្រងមន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបហើយក្រុមការងារមន្ទីរពេទ្យក៏អញ្ជើញមករៀបចំហើយនឹងទទួលស្វាគមន៍រាល់ការអញ្ជើញចូលរួមពីពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានព្រឹកឡើងថ្ងៃទី8ខែកញ្ញាឆ្នាំ2024ម៉ោង 8:30 នាទីព្រឹកសម្ដេចព្រះព្រំរតនមុនីពិនសែមព្រះចៅអធិការវត្តរាជបូខេត្តសៀមរាបនិមន្តដល់និងសម្ដែងបទទេសនាម៉ោង 9:30 នាទីព្រឹកនឹងមានកិច្ចនមស្ការសមាទានសិលអរធនីព្រះសង្ឃចាប់ស្លាកហើយក៏ញាតិញោមពុទ្ធបរិស័ទម្ចាស់ស្លាកគ្រប់រូបទាំង200ស្លាកលេខរៀងពីលេខ1ដល់លេខ200ហើយទីតាំងរៀបចំនៅបរិវេណព្រះវិហារញាតិញោមទទួលស្វាគមន៍រាល់ព្រះសង្ឃដែលនិមន្តចាប់ស្លាកបានលេខណាញាតិញោមពុទ្ធបរិស័ទទទួលខុសត្រូវចំពោះលេខដែលខ្លួនទទួលរៀងខ្លួនខ្ញុំប្រកាសណាត់អាត្មាភាពសូមពិតប្រគេនថាការទទួលខុសត្រូវនឹងការទំនុកបំរុងត្រួតត្រងចំពោះអង្គនីមួយនីមួយដែលពុទ្ធបរិស័ទទទួលនោះគឺតាំងពីចង្ហាន់ប្រសង់តាំងពីសម្ភារៈតយទានតយធោហើយនិងបច្ច័យ4រួមទាំងការចូលរួមកសាងសមិទ្ធផលនានាឬក៏ចូលរួមត្រួតត្រងការប្រាក់មន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបនោះគឺតាមទឹកចិត្តជ្រះថ្លារៀងខ្លួនសម្រាប់ម្ចាស់សទ្ធាស្លាកនីមួយនីមួយគ្រប់គ្នាចឹងទេសូមញាតិញោមពុទ្ធបរិស័ទត្រៀមលក្ខណៈចូលរួមឲ្យបានគ្រប់គ្នាហើយចំពោះពុទ្ធបរិស័ទទាំងឡាយណាដែលមិនបានទទួលស្លាកដើម្បីទទួលខុសត្រូវសម្រាប់អង្គនីមួយៗទេក៏អាច
អញ្ជើញមកចូលរួមបានប្រគេនជាតិយទានតិយធរចូលរួមកិច្ចការកសាងឬក៏ចូលរួមការប្រាក់ត្រួតត្រងមន្ទីរពេទ្យកុមារអង្គរនោះគឺតាមទឹកចិត្តសទ្ធាជ្រះថ្លារៀងរៀងខ្លួនពីព្រោះវត្តប្រាសាទស្រះកដាចាស់គឺស្វាគមន៍គ្រប់ពុទ្ធបរិស័ទទាំងអស់ហើយសូមពុទ្ធបរិស័ទទាំងអស់សម្រាប់បន់ឲ្យបានគ្រប់គ្រប់គ្នាកុំបីឃ្លៀងឃ្លាតខ្លាចជាបការៈដតីឡើយសូមអនុមោទនា